ើរបៀបនៃការងូតទឹកទៅតាមសុណាររបស់នបីយើងមូហាម៉ាត់សុលឡោះវ៉ាលីវ៉ាសាឡាំមានលក្ខណៈយ៉ាងដូចម្ដេចតើពេលណាវ៉ាជិបឲ្យយើងងូតទឹកអស្សឡាមុអាលីគុំវ៉ារ៉ះម៉ាតុលឡោះយោបារកាទូចំណងជើងនៃការងូតទឹកគឺជាចំណងជើងមួយដ៏សំខាន់ដោយសារតែមានបងប្អូនអ៊ីស្លាមយើងជាច្រើនបានសួរនៅក្នុងភេកអំពីរបៀបនៃការងូតទឹកជំនូបអ្នកខ្លះរហូតមកដល់ពេលនេះគឺមិនទាន់ដឹងអំពីរបៀបងូតទឹកវ៉ាជិបទៅតាមសុណាររបស់នបីយើងមូហាម៉ាត់សុលឡោះវ៉ាលីវ៉ាសាឡាំនោះទេដំបូងយើងមកឆ្លើយជាមួយនឹងសំណួរតើពេលណាវ៉ាជិបឲ្យយើងងូតទឹកការងូតទឹកគឺមាន3ប្រភេទទី1ការងូតទឹកវ៉ាជិបទី2ការងូតទឹកសុណាតទី3ការងូតទឹកដែលហារូសការងូតទឹកសុណាតមានដូចជាការងូតទឹកនៅថ្ងៃជុំអាត់ឬក៏ការងូតទឹកនៅថ្ងៃរយ៉ាប៉ុន្តែវាមិនមែនជាចំណងជើងរបស់យើងនៅថ្ងៃនេះនោះទេថ្ងៃនេះគឺយើងនិយាយអំពីការងូតទឹកដែលវ៉ាជិបទៅតាមសុណាររបស់នបីយើងមូហាម៉ាត់សុលឡោះវ៉ាលីវ៉ាសាឡាំឧលាម៉ាបានឯកភាពគ្នាទៅលើ3មូលហេតុដែលត្រូវងូតទឹកជំនូបទី1ការចេញទឹកកាមការចេញទឹកកាមដោយសារការដេករវាងប្តីប្រពន្ធឬក៏ដោយសារការយល់សប់ឬដោយវិធីផ្សេងផ្សេងទៀតគឺវាចាប់ឲ្យយើងងូតទឹកជំនូបទី2ការប៉ះគ្នារវាងប្រដាប់ភេទទាំងពីរនបីសុលឡោះវ៉ាលីវ៉ាសាឡាំបានបញ្ជាក់នៅក្នុងហាទីសរបស់គាត់ទោះបីជាប្តីប្រពន្ធនោះបានរួមរស់ជាមួយនឹងគ្នាហើយមិនបានចេញទឹកកាមក៏គាត់ត្រូវងូតទឹកជំនូបដែរទី3ហេតុជាមួយនឹងនីហ្វាសនៅពេលដែលផ្ដាច់អំពីឈាមរដូវឬក៏នីហ្វាសគឺស្ត្រីនោះត្រូវតែងូតទឹកជំនូបទាំង3នេះគឺជាមូលហេតុដែលត្រូវងូតទឹកជំនូបនបីសុលឡោះវ៉ាលីវ៉ាសាឡាំបានបញ្ជាក់អំពីរបៀបនៃការងូតទឹកជំនូបនៅក្នុងហាទីសរបស់គាត់ហើយហាទីសមួយទៀតគឺអំពីអាអ៊ីសារ៉ាឌីយ៉ាឡោះអានហាកាលាត់កាណានបីសុលឡោះវ៉ាលីវ៉ាសាឡាំإذا اغتسل من الجنابة غسل يديه ثم توضأ وضوءه للصلاة ثم اغتسل ثم يقلل بيديه شعره حتى إذا ظن أنه قد أروى بشرته أفاض عليه الماء 3 مرات ثم غسل سائر جسده وكانت تقول كنت أغتسل أنا ورسول الله صلى الله عليه وسلم من إناء واحد نغترف منه جميعا.មុតតាហ្វាគុនអាឡៃហាទីនេះនៅក្នុងសហីប៊ូខារីតានមូស្លីមនៅក្នុងហាទីនេះបានបញ្ជាក់អំពីរបៀបនៃការងូតទឹករបស់នបីយើងមូហាម៉ាត់សុលឡោះវ៉ាលីវ៉ាសាឡាំទី1គឺការនៀតនបីសុលឡោះវ៉ាលីវ៉ាសាឡាំបានមានប្រសាសន៍ថាអ៊ីនណាមលអាម៉ាលុបិននីយ៉ាតរាល់ៗអាម៉ាលទាំងអស់គឺចាប់ផ្ដើមដោយការនៀតហើយយើងនៀតនៅក្នុងចិត្តរបស់យើងថាយើងចង់ងូតទឹកជំនូបទី2គឺយើងត្រូវលាងដៃរបស់យើង3ដងទី3យើងត្រូវលាងប្រដាប់ភេទរបស់យើងគឺកន្លែងដែលប្រឡាក់ណាជីសក្រោយអំពីយើងលាងប្រដាប់ភេទយើងហើយគឺយើងត្រូវលាងដៃរបស់យើងម្ដងទៀតកុំឲ្យប្រឡាក់ណាជីសទី4យើងត្រូវយកទឹកមកចាក់លើក្បាលរបស់យើងហើយលាងវាឲ្យបាន3ដងហើយយកម្រាមដៃរបស់យើងនេះទៅជ្រលីសក់ដើម្បីឲ្យទឹកចូលទៅសពក្បាលរបស់យើងទី5ក្រោយអំពីយើងលាងក្បាលរបស់យើងហើយគឺយើងត្រូវចាក់ទឹកទៅលើខ្លួនប្រាណរបស់យើងទាំងអស់ដោយចាប់ផ្ដើមអំពីខាងស្ដាំរហូតទៅដល់ខាងឆ្វេងជាចុងក្រោយគឺយើងត្រូវលាងជើងរបស់យើងសម្រាប់អ្នកដែលយកទឹកជំនូបដោយមិនបានលាងជើងពីដំបូងនេះគឺជាការងូតទឹកទៅតាមសុណាះរបស់នបីយើងមូហាម៉ាត់សុលឡោះវ៉ាលីវ៉ាសាឡាំហើយការងូតទឹកមួយប្រភេទទៀតដែលគេចាត់ទុកថាសាហេះនៅក្នុងហុគុមអ៊ីស្លាមដូចគ្នាគឺមានតែពីរតែប៉ុណ្ណោះទី1គឺការនៀតទី2គឺការយកទឹកមកចាក់លើក្បាលរបស់យើងដូចជាការងូតទឹកធម្មតាទី2នេះក៏គេចាត់ទុកថាជាការងូតទឹកជំនូបដែរក៏ប៉ុន្តែវាមិនមែនជាការងូតទឹកដែលពេញលិញទៅតាមសុណាះរបស់នបីយើងមូហាម៉ាត់សុលឡោះវ៉ាលីវ៉ាសាឡាំនោះទេហើយនៅចុងក្រោយទៀត
តើមូលហេតុអ្វីបានជាយើងត្រូវងូតទឹកអំពីជំនោមហើយយើងមិនត្រូវងូតទឹកអំពីការនោមនៅក្នុងនេះអ៊ីបនុលកយ៉ុមអលជូស៊ីយ៉ាបាននិយាយថាការដែលយើងត្រូវងូតទឹកអំពីជំនោមឬក៏ការងូតទឹកអំពីការដែលប្តីប្រពន្ធបានរួមរស់ជាមួយនឹងគ្នាដោយសារតែទឹកមនីគឺចេញមកអំពីរាល់ខ្លួនប្រាណទាំងអស់ទឹកកាមគឺចេញមកអំពីខ្លួនប្រាណរបស់យើងទាំងអស់ដូច្នេះហើយការងូតទឹកជំនោមគឺដើម្បីជំរះភាពកខ្វក់ឬក៏ដើម្បីឲ្យយើងនេះមានកម្លាំងមាំមួនម្ដងទៀតវាខុសអំពីទឹកនោមដែលគ្រាន់តែចេញអំពីតម្រងនោមតែប៉ុណ្ណោះ